អូខេជំរាបសួរសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងនឹងបន្តមេរៀនភាសាវៀតណាមថ្នាក់រៀនភាសាវៀតណាមតាមវីដេអូទាំងអស់គ្នាបន្ថែមទៀតចំពោះសិស្សដែលចាប់អារម្មណ៍ចង់ចុះឈ្មោះចូលរៀនភាសាវៀតណាមតាមវីដេអូសម្រាប់សិស្សដែលមិនសូវមានពេលវេលាអាចតាក់ទងមក Telegram របស់គ្រូបានណាអញ្ចឹងយើងកុំឲ្យខាតពេលវេលាច្រើនយើងចូលមកមេរៀនរបស់យើងបន្តតែម្ដងគឺមេរៀនទី11បាទមេរៀនទី11របស់យើងថ្ងៃនេះយើងមាន clear ដំបូងបាទយើងមានពាក្យថាបាទម៉ោងប៉ុន្មានធ្វើការបាទណាម៉ោងប៉ុន្មានធ្វើការបាទភាសាវៀតណាមយើងប្រើពាក្យថាបាទម៉ៃយ៉ើបាទឡាមវេកបាទម៉ៃយ៉ើឡាមវេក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 បាទម៉ៃយ៉ើឡាមវេកយើងបំបីពាក្យបាទម៉ៃបាទម៉ៃមានន័យថាប៉ុន្មានបាទម៉ៃយ៉ើបាទយ៉ើមានន័យថាម៉ោងបាទម៉ៃយ៉ើម៉ៃយ៉ើម៉ោងម៉ានម៉ៃយ៉ើម៉ៃយ៉ើបាទម៉ោងប៉ុន្មានឡាមបាទឡាមមានន័យថាធ្វើបាទឡាមឡាមឡាមគឺធ្វើវេកបាទវេកមានន័យថាការម៉ៃយ៉ើឡាមវេកបាទម៉ោងម៉ានធ្វើការបាទយើងមកពី clear បន្ទាប់បាទយើងមានពាក្យថាពេលណាទៅដាលេងបាទណាពេលណាទៅដាលេងខីណាវឌីជើយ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 បាទយកបំបីពាក្យខីណាវខីណាវពេលណាឌីទៅបាទអចំទៅគឺឌីនឹងគឺទៅឯងណាបាទជើយមានន័យថាលេងបាទជើយគឺលេងខីណាវឌីជើយខីណាវឌីជើយពេលណាដើរលេងបាទណាអូខេយ៉ាអាចបកថាពេលណាដើរលេងឬក៏ពេលណាទៅដើរលេងណាបាទខីណាវឌីជើយយើងមើលមកឃ្លាបន្ទាប់បាទយើងមានពាក្យថាញ៉ាំបាយហើយឬនៅបាទណានៅខ្មែរយើងនិយាយថាអើញ៉ាំបាយញ៉ាំបាយហើយនៅញ៉ាំបាយហើយនៅបាទអង្គើមរយជឿអង្គើមរយជឿអង្គើមក៏ជឿបាទអាចនិយាយថាអង្គើមក៏ជឿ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 បាទអង្គើមក៏ជឿបាទអង្គើមបាទបាយពាកអូខេអង្គើមអង្គើមមានន័យថាញ៉ាំបាយណាបាទអង្គើមអង្គើមញ៉ាំបាយបាទកយនេះបាទកយឬក៏រយក៏បានដែរបាទណាកយកយទៅបាទកយកយមានន័យថាហើយណាកយជឿបាទជឿគឺឬនៅបាទណាជឿគឺឬនៅដែលយើងអាចនិយាយថានៅនៅបាទយើងប្រើពាក្យជឿបាទណាអង្គើមរយជឿអង្គើមរយជឿញ៉ាំបាយនៅបាទអង្គើមមកជឿអើតើបើយើងឆ្លើយថាញ៉ាំបាយហើយអង្គើមអង្គើមអង្គើមរយញ៉ាំបាយហើយអង្គើមរយញ៉ាំបាយហើយតែបើអត់តន់ញ៉ាំបាយអើអត់តន់យើងប្រើពាក្យជឿនេះណាជឿអង្គើមបាទជឿអង្គើមមានន័យថាអត់តន់ញ៉ាំបាយអញ្ចឹងពាក្យជឿនោះវាមានន័យច្រើនណាស់អ្នកនរគ្នាបាទទី1នៃរបស់វាគឺឬនៅនៃទី2គឺអត់តន់ណាបាទពេលវាដើរតួជាចម្លើយវាឈរនៅខាងមុខ
ពាក្យជឿមានន័យថាអត់តន់បាទតែបើដូចឃ្លាលក្ខណៈអញ្ចេះន័យថាឬនៅបាទបបបានច្រើនន័យណាបាទភាសាវៀតណាមឬភាសាខ្មែរយើងទេបាទមួយពាក្យវាមានច្រើនន័យនៅក្នុងការប្រើប្រាស់ណាបាទយើងមើលតាមឃ្លាដើម្បីយើងបកពាក្យវាបាទយើងមើលមកឃ្លាបន្ទាប់បាទរបស់យើងយើងមានពាក្យថាចង់ផឹកទឹកអីបាទចង់ផឹកទឹកអីមូងអូងនឹកយីមូងអូងនឹកយីបាទមូងអូងនឹកយីមូងអូងនឹកយីបាទណាមូងអូងនឹកយីមូងអូងនឹកយីបាទមូងអូងនឹកយីមូងមានន័យថាចង់អូងមានន័យថាផឹកនឹកមានន័យថាទឹកយីអាយីនេះមានន័យថាអីអាយីហ៎អីមូងអូងនឹកយីចង់ផឹកទឹកអីបាទត្រៃដូចជាកាហ្វេអីផ្សេងផ្សេងអញ្ចឹងទៅណាបាទអូខេឃ្លាទី5ងុយងុយគេងណាស់បាទងុយងុយគេងណាស់ងុយងុយគេងណាស់អាបងងូលំបាទអសនេះកែតអសលំវិញណាកន្លែងនេះដូរតលំលដល់ស្រាអាំមិនលដល់ស្រាអាទេលដល់ស្រាអាំបងងូលំបាទបងងូលំប្រហែលថាលំណាលំសំលេងឡើងបាទភាសាវៀតណាមមានសំលេងឡើងសំលេងចោះមិនមែនសំឡេងស្មើទេបាទយើងអានស៊ីងចាញ់តែបានតែស្មើទេបាទឡើងចុះអត់កើទេអញ្ចឹងចាប់រំមិនដល់តិចបងងូលំបងងូលំឃើញទេកន្លែងនេះបងសំឡេងចុះងូសំឡេងឡើងលំសំឡេងឡើងឃើញទេបងងូលំបងងូលំយកដល់ណាបងងូលំបងងូលំអរេបងងូលំបាទឡើងចុះចឹងមិនត្រូវបងងូបាទពាក្យនេះភ្ជាប់គ្នាណាងងុយគេខ្ញុំប្រើពាក្យបងងូចឹងតែម្ដងបងងូបងងូបាទវៀតណាមអត់និយាយងងុយតាទេទេនិយាយងងុយគេយកតែម្ដងបងងូមានន័យថាងងុយបាទងងុយគេបាទបងងូលំលំមានន័យថាណាស់បងងូលំបងងូលំងុយគេណាស់អូខេអរគុណសិស្សានុសិស្សទាំងអស់គ្នាដែលបានទស្សនាវីដេអូបាទអឺសិស្សណាចាប់អារម្មណ៍ចង់រៀនតាមវីដេអូអាចឆាតតំណែងមកគ្រូតបបានណាអូខេអរគុណច្រើនជួបគ្នានៅវីដេអូបន្តទៀតសូមកត់មេរៀនចូលសៀវភៅដើម្បីស្អែកយើងបន្តរៀនពាក្យបន្ថែមទៀតណាបាទ